ដូចនឹងផងណែអញគិតដូចអញហ៎អញឆ្ងល់ណាស់ក្មេងៗឥឡូវម្ដងវាជាកើតអីវាបានវាតែសាក់ពេញខ្លួនអញ្ចឹងម្ដងជាស្ទាយអីវាអូអាយទៅខ្វល់ស្អីអាសពួកអាបាសង្គមអញឃើញខាងក្រៅសឹងថាដោះស្បែកជើងគប់ក្បាលវាហ្មងមែនតាទោះចិត្តមែនហើយលើក្រោយហើយមិនអូគប់ឯងគប់បដ ாய் ឯងណាវិញណាអាយគេមកញ៉ាំអូមានណាមកខ្ញុំចង់និយាយថាខ្ញុំឃើញមួយឯងសាក់លយណាបងសាក់លយហើយរៀងហើយមួយឯងលយទេបងមិនសាក់នៅណានោះបងអញសាក់ក្នុងគប់ឯងឯងមិនសាក់បងបងសាក់បងឯងសាក់សិល្បៈហ្មងដូចជានឹងផងដូចជានឹងផងលោកគ្រូពេទ្យខ្ញុំមិននឹកស្មានលោកដុកទ័រជាមនុស្សចឹងសោះខ្ញុំជាមនុស្សម៉េចលោកមិនសុខចិត្តរឿងអីរបស់នៅលើខ្លួនលោកខ្ញុំបានតបជួយឲ្យអស់ហើយនៅមានអីទៀតដែលលោកមិនពេញចិត្តខ្ញុំចង់បានរបស់ខ្ញុំមកវិញយល់អត់ខ្ញុំខ្ចីប្រាមករយៈសិនចាំពេលខ្ញុំអស់ចិត្តខ្ញុំឲ្យលោកវិញអាយុទីទូណាអូជិលងផងអូជិលងផងបងស្រឡាញ់បងក៏ធ្វើបែបហ្នឹងបានដែរយ៉ាងខ្លាំងគ្នាយូរណាបងណាបងបើមិនដឹងចាប់ចោលអូនអញ្ចឹងបងបែងនិយាយមើលឬក៏មកពីអូននេះឥឡូវអត់ស្អាតដូចមុនមែនអូនអត់ស្អាតទេតែពូមកអូនស្អាតហើយសង្ហាជាងហើយធ្វើជឹកមកទុកចិត្តដូចបានបានហើយធុញបាយគ្នាបងដូចជានឹងផងដូចជានឹងផងខ្ញុំខំជឿការទីបលគ្រូឯងតែតាមពិតការទីគ្រូឯងក៏លន់ឆែកហ្មងវាអត់មានការពិតលោកគ្រូទីថាថ្ងៃហ្នឹងបើសិនខ្ញុំចេញក្រៅទីហ្នឹងខ្ញុំជួបព្រោះធំខ្ញុំជួបប្រពន្ធខ្ញុំទៅលេចតកើតជើងត្បូងឯនេះឯនោះមួយថ្ងៃចង់វិលមកឯនេះវាអត់មានកើតអីឃើញទេឥឡូវពងចាំក្រៅហើយចុះផុតថ្ងៃហ្នឹងឯនៅមិនថាគ្រូទីមិនជន់បានហើយខ្ញុំលែងជឿលោកគ្រូឯងទេដោយសារជឿគ្រូឯងខ្ញុំខកណាស់ជាមួយស្រីនៅខាងមិនឯនោះថ្ងៃនេះណាត់ជប់ស្រីហ៎ហ៎ណាត់ជប់ស្រីហ៎ហ៎ណាត់ប្រទៀងទៅគ
្រូក៏អញ្ចឹងដែរលោកគ្រូសាកសិតមែនឈុតដល់ហើយគ្រូទៅជិះនឹងផងទៅជិះនឹងផងអូខេទាំងអស់គ្នាឥឡូវអ្នកគ្រូបង្ហាញក្បាច់ទី1សម្រាប់ឲ្យក្បាលពោះយើងតឹងណាចាំមើលឲ្យគ្រូធ្វើមើលបាទណាពេលយើងតឹងចឹងបាក់ពោះយើងនឹងរឹងអូខេចាំមើលឲ្យគ្រូក្បាច់ហ្នឹងមួយថ្ងៃ55ទីបាននេះគឺត្រូវស្តង់ដារអត់ទេចាក់អីបានហើយជួយឈាមរបស់ចេញផងដល់បាច់ថ្មីដូចជានឹងផងដូចជានឹងផងបាទអូនសុំសុំអញមួយមើលថ្ងៃចង់សួរអីបងអើហ៎ថ្ងៃហ្នឹងបាយស្លាញ់អូននេះអូយបងស្លាញ់អូនណាហើយស្លាញ់អូនខ្លាំងទៀតអីមែនហ្នឹងបងអើបាទថ្ងៃស្អែកហ្នឹងគូកណាត់អូនឯងថ្ងៃមិនមានអីអូនអត់អូដូចឆ្នាំមុនចឹងឆ្នាំមុនហើយឆ្នាំមុនមិនអីអូនអូនផ្លេចបាត់ទេនេះឆ្នាំមុនបងធ្វើពុតជាឈឺថ្ងៃគូកំណាដូនឯងហើយបើហាយស្អីនឹងបងឈឺទៀតហើយអុយអុយអុយអីនឹងផងដូចនឹងផងមានបងប្អូនណាចង់មើលរិស្សីចង់មើលហុងស៊ុយផ្ទះសំបែងឲ្យរស៊ីមានបានចូលមកកក់តាក់តងបានឥឡូវនេះណាចង់បានឲ្យមានលុយហូរចូលដូចជាកដាស់និងមានឡានទំនើបជាឆាប់ឆាប់ក៏សូមជួយចូលមកសូមអញ្ជើញចូលមកសូមអញ្ជើញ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 លឺហើយអាអើយសូមស្អីអានេះបងឲ្យមកកែអញ្ចឹងម៉ែមកសុំទានអញមួយអញនឹងតាប់សាយផ្ទះគេអញ្ចឹងទេអាអីវ៉ានេះអាជ្រូកអញក៏និយាយធូរធូរនេះមិនបានណាសិតតែលុយចូលដូចកដាស់ឡានទំនើបកត់សុំលុយគេហ្នឹងហើយងាយបាយស៊ីបាយអាសុំ100បងអើយដូចនឹងផងដូចនឹងផងអាហើយមិនបាញ់តាមសង្សារអញអញដឹងទេម៉េចអាក្បាច់ទាំងនោះពួកឯងចង់ទៅណាលោកប៉ូលីពួកហ្នឹងស៊ីហើយមិនចង់ឲ្យលុយទេហើយអល់មិនពួកឯងគេដឹងអស់ហើយមុខអាតែអាតែឥឡូវត្រូវសងការខូចខាតរបស់គេ1 x 10បងមិនចឹងទេត
ៅប៉ោះប៉ូលីសជាមួយនឹងយើងអញថាមែនចាប់បានមែនខ្ញុំលែងហ៊ានហើយបងប៉ូលីសថ្ងៃក្រោយខ្ញុំមកទៀតបោះអញ្ចឹងទៅប៉ោះប៉ូលីសជាមួយយើងមកដូចជានឹងផងដូចជានឹងផងបងកែបងបងកំកាត់អេសនៅបងណាបងពុកតើណាទៅណាពុកពួកកូនទាំងអស់គ្នាត្រូវការពុកពុកប្រហែលជាមិនរស់ទេពួកកូនជួយថែរក្សាប្អូនស្រីរបស់ឯងផងធ្វើម៉េចឲ្យនាងបានល្អត្រូវចេះរំលែកទុកគ្នានេះជាបណ្ដាំចុងក្រោយរបស់ពុកហើយអត់ទៅពុកអត់ទៅណាទេចាំកុំកូននំពុកផ្ទះវិញណាពុកណាបែរបែរពុកទៅទីយើងវិញពុកមិនទៅផ្ទះវិញទេពុកដឹងថាជីវិតពុកត្រូវស្លាប់នៅទីនេះហើយបាត់ពុកអាពុកបបពុកមិនទៅទេកូនទាំង3នឹងចាំហាពុកពុកកើតអីទេព្រោះតែពុកទៅផ្ទះវិញកើតឲ្យពុកសង្ហេនៅនឹងមកទៅបងបងយកមកតានេះប្លង់ដីប្លង់ផ្ទះដូចជានឹងផងដូចជានឹងផងក្រែហាត់ប្រាណនេះស្ងាត់ហ៎ស្ងាត់ទាំងឡតអញមានពាក្យក្នុងចិត្តចង់និយាយជាមួយយូហើយអញចង់ប្រកួតជាមួយហើយចង់ដឹងអាណាខ្លាំងជាងមកហើយអើយអញខ្លាចហេងអញមានប្រពន្ធមែនតែអញនៅខ្លាំងអូនអះបាយខ្លាំងមកអើមកខ្លាចហេពួកបុគ្គលិកតាណាអស់ហើយបានបដិសេធឲ្យភ្ញៀវមកធ្វើអញ្ចឹងវាស្អាតនេះស្អាតនេះស្អាតអូយពួកមិនដឹងរកចិត្តអេមិនក៏មកបាយខ្ញុំចឹងហ៎អីខ្ញុំស្មានតាដូចជានឹងផងដូចជានឹងផង